ក៏មានការបង្ហាញជូនការលឿនការកំហុសណាតែបើសិនជាកីឡាករវាយមិនអស់ពីសមត្ថភាពបើមុននឹងមិនឃើញថាគេសុខគូទី2មួយទៀតដាច់តែគូប្រកួតអាចសម្លងបានទៅប្រាក់បន្ថែមនេះជាច្បាប់របស់ Offline បាទនេះរបស់សមាគមទទួលអស់ទូទាំង TV ដែលនាំជូនដោយព្រះសុជាបាត់ទៅខាងរបស់សាធារណរដ្ឋកម្ពុជាលោកកាក់ក្រៅមួយលោកណាំតែតែវិញមិនមានវិញនេះជាសម្ដែងលើកទី2ប្រគួតតែសង្កេតរបស់សមាគមទទួលហើយអញ្ញាតែគាត់តែទីក្រោយមួយគាត់ពីមេជាតែកំពុងតែស្ទាបស្ទុំទៅបង្ហាញគ្នាហើយទៅមើលណាគាត់បង្ហាញការបោះដៃគូប្រគួតនេះគឺផ្នែកចំណុចណាហើយតែកំពុងណាគឺមានចុចណាចុចតិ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 ចទៅមើលណាបងអាចនេះបាទ